ផ្ទះខ្មោចជាប់ផ្លូវជាតិ នៅយប់មួយក្នុងពេលភ្លៀងរលឹម សុផលនិងស្រីពេជ្រគឺជាប្តីប្រពន្ធនឹងគ្នា ដែលបានធ្វើដំណើរត្រឡប់មកពីចូលរួមពិធីមង្គលការមិត្តភក្តិនៅខេត្តឆ្ងាយ ដោយជិះនៅតាមផ្លូវជាតិស្ងាត់ជ្រងំ ក្រោមភ្លៀងរលឹមស្រិចៗងងឹតសូន្យសុង មានតែពន្លឺចង្គៀងមុខឡានរបស់សុផលនិងស្រីពេជ្រតែប៉ុណ្ណោះ ដែលចាំងបំភ្លឺផ្លូវកោងវិចវេចុះឡើងចុះឡើង។ បន្តិចក្រោយមកភ្លៀងក៏ចាប់ផ្ដើមធ្លាក់កាន់តែខ្លាំង រហូតសុផលនិងស្រីពេជ្រមើលផ្លូវលែងសូវច្បាស់ ពេលនោះស្រីពេជ្របាននិយាយទៅកាន់ប្តីរបស់នាងថា បងសុផល យើងគួររកកន្លែងជ្រកភ្លៀងសិនទៅ ភ្លៀងខ្លាំងណាស់ ពួកយើងមើលផ្លូវមិនឃើញទេបង។ រួចហើយសុផលក៏ងក់ក្បាលយល់ព្រម ហើយអ្នកទាំងពីរក៏ព្យាយាមសម្លឹងមើលផ្ទះសំណាក់ឬកន្លែងណាអាចជ្រកភ្លៀងបាន។ មួយសន្ទុះក្រោយមក ពួកគេក៏ប្រទះឃើញផ្ទះឈើបុរាណមួយលើយចេញពីព្រៃនៅខាងឆ្វេងដៃផ្លូវ ដោយផ្ទះនោះមើលទៅហាក់បីដូចជាត្រូវគេបោះបង់ចោល ប៉ុន្តែនៅលើផ្ទះមានពន្លឺព្រិលៗក្រហមព្រាលៗ ដូចជាពន្លឺភ្លើងទៀនដែលជះចេញពីបង្អួចមួយនៅជាន់ទី2។ សុផលនិងស្រីពេជ្រឃើញដូច្នោះ ក៏បានបត់ចង្កូតរថយន្តចូលទៅក្នុងរបងផ្ទះ ហើយអ្នកទាំងពីរបានចុះពីរថយន្តក្នុងអាកាសធាតុត្រជាក់ស្រេប ទាំងភ្លៀងធ្លាក់មកយ៉ាងខ្លាំង។ ពេលនោះសុផលបានទៅគោះទ្វារផ្ទះចាស់នោះ ប៉ុន្តែគ្មាននរណាម្នាក់បើកទ្វារនោះឡើយ។ រួចហើយគាត់ក៏ព្យាយាមគោះទ្វារផ្ទះនោះម្ដងហើយម្ដងទៀត រំពេចនោះស្រាប់តែទ្វារក៏បានរបើកដោយខ្លួនឯង បានធ្វើឲ្យពួកគេទាំងពីរនាក់ប្តីប្រពន្ធភ្ញាក់ព្រឺត។ រួចហើយសុផលបានស្រែកស៊ូទៅម្ចាស់ផ្ទះ ប៉ុន្តែទោះបីជាសុផលប្រឹងស្រែកហៅម្ចាស់ផ្ទះ3 4 10ដងយ៉ាងណាក្តី ក៏គ្មាននរណាម្នាក់ឆ្លើយតបនឹងសុផលនោះដែរ។ រីឯប្រពន្ធរបស់សុផលស្រីពេជ្រវិញ រូបនាងមានអារម្មណ៍នៅក្នុងចិត្តភ័យខ្លាចជាខ្លាំង នាងបានចាប់ដៃប្តីរបស់នាងឡើងណែន។ បន្ទាប់មកសុផលនិងស្រីពេជ្រក៏បានសម្រេចចិត្តដើរចូលទៅក្នុងផ្ទះនោះ។ ពេលចូលទៅដល់ក្នុងផ្ទះ ផ្ទះនោះមានសភាពងងឹតសូន្យឈឹង មានតែពន្លឺផ្លេកបន្ទោឆ្វេងឆ្វាយដែលចាំងមកតាមមាត់បង្អួចម្ដងម្កាលតែប៉ុណ្ណោះ។ រីឯនៅក្នុងផ្ទះមានធូលីដីដណ្ដប់ហុយជ្រប់ ហើយមានវត្ថុចាស់ៗជាច្រើនគ្របដណ្ដប់ដោយសំពត់ស។ ពេលនោះសុផលនិងស្រីពេជ្រក៏បន្តដើរចូលទៅក្នុងកាន់តែជ្រៅ ភ្លាមនោះស្រាប់តែមានសំឡេងបិទទ្វារឮសូរក្រឹប បានធ្វើឲ្យពួកគេទាំងពីរនាក់ភ្ញាក់ព្រឺត និងបានដើរត្រឡប់មកក្រោយមករកទ្វារវិញ ប៉ុន្តែពេលមកដល់ទ្វារត្រូវបានបិទយ៉ាងជិត ហើយគ្មានកូនសោនៅក្បែរទ្វារនោះឡើយ បានធ្វើឲ្យពួកគេទាំងពីរនាក់មានភាពភ័យខ្លាចជាខ្លាំង។ បន្ទាប់មកសុផលក៏ព្យាយាមយកឈើប្រឹងគាស់ទ្វារនោះឲ្យរបើក ប៉ុន្តែទោះបីជាយ៉ាងណាសុផលមិនអាចគាស់ទ្វារនោះឲ្យរបើកបាននោះដែរ។ ដោយគ្មានជម្រើស ពួកគេទាំងពីរក៏សម្រេចចិត្តឡើងទៅជាន់ខាងលើដោយប្រថុយ ដោយសង្ឃឹមថានឹងរកបង្អួចឬទ្វារផ្សេងទៀតដែលអាចចុះមកខាងក្រោមវិញបាន។ ពេលសុផលនិងស្រីពេជ្រដើរទៅដល់ជាន់ទី2 ពួកគេក៏ឃើញពន្លឺដែលពួកគេបានឃើញពីខាងក្រៅ វាជាពន្លឺភ្លើងទៀនក្រហមមេមេចេញពីបន្ទប់មួយនៅជ្រុងខាងលិចនៅខាងឆ្វេងដៃរបស់ពួកគេ។ រួចហើយសុផលនិងស្រីពេជ្របានកាន់ដៃគ្នាយ៉ាងណែន បោះជំហានភ្នំភ្នំមួយមួយទាំងអារម្មណ៍ភ័យខ្លាច ដើរទៅបន្ទប់មានពន្លឺភ្លើងទៀននោះ។ ពេលដែលពួកគេទាំងពីរដើរជិតដល់មាត់បន្ទប់ ស្រាប់តែសុផលនិងស្រីពេជ្រមានអារម្មណ៍ក្លិនផ្កាម្លិះដ៏ឈ្ងុយឈ្ងប់ មិនតែប៉ុណ្ណោះ ក៏មានឮសំឡេងមនុស្សស្រីច្រៀងល្វើយៗយ៉ាងស្រទន់នៅក្នុងបន្ទប់ទៀតផង។ បន្ទាប់មកសុផលនិងស្រីពេជ្រក៏ចាប់ផ្ដើមមានអារម្មណ៍រត់តែភ័យឡើងភ័យឡើង ប៉ុន្តែពួកគេទាំងពីរនាក់ក៏ប្រឹងដើរទៅមុខបន្ទប់ រួចហើយសម្លឹងមើលទៅទ្វារបន្ទប់នោះ ដោយឃើញថាទ្វារនោះមិនបានបិទជិតនោះទេ។ បន្ទាប់មកសុផលនិងស្រីពេជ្រក៏សម្រេចចិត្តរុញទ្វារចូលទៅ ដោយនៅក្នុងបន្ទប់នោះ ពួកគេក៏ឃើញមានស្ត្រីម្នាក់អង្គុយសិតសក់នៅមុខកញ្ចក់ សក់របស់នាងវែងអន្លាយ ហើយនាងស្លៀកសម្លៀកបំពាក់ពណ៌ខ្មៅបុរាណ និងបានអង្គុយច្រៀងយ៉ាងអន្លង់អន្លួចតែម្នាក់ឯង ហើយស្ត្រីម្នាក់នោះនៅតែបន្តសិតសក់មិនបានងាកមកមើលពួកគេនោះឡើយ។ បន្តិចភ្លាមនោះស្រាប់តែនាងក៏ចាប់ដើមសើច ខណៈដែលសំឡេងច្រៀងរបស់នាងកាន់តែឮឡើង ហើយសំឡេងស្ត្រីម្នាក់នោះបានឮកទើកទាពេញបន្ទប់ បានធ្វើឲ្យបេះដូងសុផលនិងស្រីពេជ្រលូតញាប់ញ័រសពកាយា។ រួចហើយស្ត្រីម្នាក់នោះបាននិយាយមកកាន់អ្នកទាំងពីរថា សូមកុំខ្លាចអី ខ្ញុំមិនធ្វើអ្វីអ្នកទាំងពីរនោះទេ។ និយាយរួចស្ត្រីម្នាក់នោះក៏បានសើចយ៉ាងក្អាកក្អាយ រួចហើយក៏ងាកមុខមករកពួកគេទាំងពីរ។ នៅពេលដែលនាងងាកមុខមក សុផលនិងស្រីពេជ្រឃើញហើយ ពួកគេទាំងពីរស្ទើរតែបាត់បង់ស្មារតី ដោយមុខស្ត្រីម្នាក់នោះឡើងស្លេកស្លាំងភ្នែកខ្មៅឡើងរូងហើយមាត់របស់នាងរហែកដល់គុំត្រជីកហើយក៏មានឈាមស្រស់ហូរចេញពីភ្នែកនិងមាត់របស់នាងទៀតផងហើយក៏បាននិយាយមកកាន់សុផលនិងស្រីពេជ្របន្ថែមទៀតថាខ្ញុំនៅទីនេះយូរហើយខ្ញុំឯកាណាស់អ្នកទាំងពីរអាចនៅកំដរជាមួយខ្ញុំបានដែរឬទេចំណែកឯសុផលនិងស្រីពេជ្រឃើញដូច្នោះពីរអ្នកប្តីប្រពន្ធបានស្រែកយំយ៉ាងខ្លាំងហើយរួចចេញពីបន្ទប់នោះដោយមិនគិតអ្វីទាំងអស់រួចហើយពួកគេបានរត់ចុះមកក្រោមហើយព្យាយាមរកផ្លូវចេញខណៈពេលនោះទ្វារដែលបានបិទជិតនោះបានបើកដោយខ្លួនឯងបន្ទាប់មកពួកគេត្រេកអរខ្លាំងណាស់ហើយរត់ចេញពីផ្ទះនោះយ៉ាងលឿនបំផុតពេលចេញមកខាងក្រៅភ្លៀងក៏ចាប់ផ្ដើមរាំងបន្តិចដែលអាចមើលផ្លូវឃើញយ៉ាងច្បាស់សុផលនិងស្រីពេជ្រដោយមិនបង់អង្គយូរពួកគេក៏ស្ទុះចូលក្នុងរថយន្តរបស់គេហើយបើកចេញដោយមិនបានងាកក្រោយសម្លឹងមើលផ្ទះនោះម្ដងទៀតនោះឡើយសុផលនិងស្រីពេជ្របានបើកឡានរហូតដល់ភ្លឺទើបពួកគេឈប់សម្រាកនៅក្នុងផ្ទះសំណាក់មួយក្រោយពេលបានសម្រាករៀងធូរបន្តិចសុផលនិងស្រីពេជ្រក៏បានដឹងថាផ្ទះដែលពួកគេបានចូលនោះគឺជាផ្ទះខ្មោចដែលល្បីល្បាញប្រចាំតំបន់ក្នុងវាលផ្លូវជាតិដែលគេល្បីតៗគ្នាថាមានស្ត្រីម្នាក់បានស្លាប់នៅក្នុងផ្ទះនោះដោយមិនដឹងមូលហេតុហើយព្រលឹងរបស់នាងនៅតែវិលវល់នៅក្នុងផ្ទះនោះរហូតតរៀងមកហើយចាប់តាំងពីថ្ងៃនោះមកសុផលនិងស្រីពេជ្រមិនហ៊ានធ្វើដំណើរតាមផ្លូវស្ងាត់ៗនៅពេលយប់ទៀតទេ។